ការប្រទះឃើញក្របមីននៅក្នុងគុំរសីដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វាសូនសូមប្រាំពីរជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់ប៉ុន្តែឃើញក្របមីននៅក្នុងគុំរសីដែលមានភាពស្មុគស្មាញក្នុងការបោះសម្អាតដោយសាររសីដុះពីលើជាង30ឆ្នាំមកហើយនេះបើតាមអង្គភាពស៊ីម៉ាក់អាយអដាមហេរតនាប្រតិភូរិរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកស៊ីម៉ាក់បានឲ្យដឹងតាមបណ្ដាញសង្គមនៅថ្ងៃទី12ខែកក្កដាឆ្នាំ2020បានបញ្
គ្គនាយកសីមាបានលើកឡើងថាបើគ្មានគ្រឿងចក្រកំទេចមីនគ្រប់គ្រងនោះទេអ្នកជំនាញបោះសម្អាតមីនពិតជាលំបាកស្មុគស្មាញនិងប្រឈមមុខគ្រោះថ្នាក់ខ្ពស់ចំពោះកិច្ចបោះសម្អាតគ្រាប់មីនក្នុងស្ថានភាពបែបនេះសូមជម្រាបថាមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាហៅកាត់ថាសីមាគឺជាស្ថាប័នបោះសម្អាតមីនឈានមុខគេនៅក្នុងប្រទេសកម្ពុជាដើម្បីអនុវត្តឲ្យបានជោគជ័យនៅបេសកកម្មសង្គ្រោះជីវិតនិងគ្រប់គ្រងការអភិវឌ្ឍសម្រាប់ប្រទេសកម្ពុជាសីមាបានដាក់ចេញនៅកម្មវិធីការងារគន្លឹះជាចម្បងចំនួន4គឺកម្មវិធីស្រាវជ្រាវនិងកាត់បន្ថយបង្រួញផ្ទៃដីដែលមានមីនកម្មវិធីបោះសម្អាតមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះកម្មវិធីអប់រំផ្សព្វផ្សាយកាត់បន្ថយពីគ្រោះថ្នាក់គ្រាប់មីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនិងកម្មវិធីវឹកវើនិងស្រាវជ្រាវការអភិវឌ្ឍបច្ចេកវិទ្យាលើវិស័យបោះសម្អាតមីនបច្ចុប្បន្នសីមាមានមន្ត្រីបុគ្គលិកទាំងអស់ចំនួន1715នាក់ស្រី113នាក់ក្នុងនោះមន្ត្រីបុគ្គលិកដែលកំពុងបំពេញប្រតិបត្តិការបោះសម្អាតមីននៅលើទីវាលមានចំនួនសរុប1387នាក់សីមាបានពង្រាយកម្លាំងប្រតិបត្តិការរបស់ខ្លួននៅតាមបណ្ដាខេត្តភាគខាងលិចខាងជើងនិងខាងកើតនៃប្រទេសកម្ពុជាយើងព្រមទាំងមានទីបញ្ជាការជួរមុខនៅក្នុងខេត្តចំនួន6គឺខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យខេត្តសៀមរាបខេត្តព្រះវិហារខេត្តឧត្តរមានជ័យនិងខេត្តកំពង់ចាមសីមាមានសាលាវឹកវើនលើវិស័យបោះសម្អាតមីនមួយកន្លែងនៅខេត្តកំពង់ឆ្នាំងដែលផ្ដល់នូវការវឹកវើនដល់មនុស្សនិងសំណក់លើជំនាញបោះសម្អាតមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះជាមួយគ្នានោះដែរសីមាក៏មានរោងជាងយ៉ាងធំមួយសម្រាប់ជួសជុលរថយន្តនិងគ្រឿងចក្របោះសម្អាតមីនដែលមានទីតាំងនៅខេត្តបាត់ដំបងសីមាត្រូវបានបង្កើតឡើងដោយអាជ្ញាធរបណ្ដោះអាសន្នរបស់អង្គការសហប្រជាជាតិប្រចាំប្រទេសកម្ពុជាហៅកាត់ថាអ៊ុនតាក់ចាប់តាំងពីឆ្នាំ1992មកម្ល៉េះគោលបំណងក្នុងការបង្កើតស្ថាប័នសីមានេះឡើងគឺដើម្បីជួយឲ្យមានសុវត្ថិភាពដល់ការទៅតាំងទីលំនៅថ្មីនៃគ្រួសារជនមាតុភូមិវត្តទាំងអស់ដែលបានវិលត្រឡប់មកពីបណ្ដាជំរំជនភៀសខ្លួននៅតាមព្រំដែនកម្ពុជាថៃពួកគេទាំងអស់នោះគឺត្រូវការដីធ្លីជាបន្ទាន់សម្រាប់សាងសង់លំនៅឋាននិងប្រកបរបរកសិកម្មចិញ្ចឹមជីវិតដែលដីធ្លីទាំងនោះភាគច្រើនគឺត្រូវបានគ្របដណ្ដប់ទៅដោយគ្រាប់មីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះដោយសារសង្គ្រាមស៊ីវិលទៅក្នុងអស់ជាងមួយទសវត្សរ៍កន្លងទៅនេះហ្វាហ្វា007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេ